ឡានដឹកទឹកកកឈប់ដាក់ឲ្យមួយសុកសុកកើតអគ្គិភ័យឆេះកាប៊ីនផ្អើលឈុលសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាក់អ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000រថយន្តដឹកទឹកកកមួយគ្រឿងពេលកំពុងឈប់លើកទឹកកកដាក់ឲ្យមួយសុកសុកស្រាប់តែមានអគ្គិភ័យឆេះកាប៊ីនរថយន្តបង្កឲ្យមានការភ្ញាក់ផ្អើលស្រន់ស្លោកាលពេលវេលាម៉ោង 8:20 នាទីយប់ថ្ងៃទី30ខែសីហានៅលើផ្លូវជាតិលេខ5ត្រង់ចំណុចភូមិពពិលខែឃុំអូតាគីស្រុកថ្មគោលដែលគេសង្ស័យបណ្ដាលមកពីការទុស្សេចរន្តអាគុយអធិការស្រុកថ្មគោលលោកសេងលុចបានឲ្យដឹងថាអគីភ័យនោះឆេះតែកាប៊ីនរថយន្តតែមិនបង្កគ្រោះថ្នាក់ដល់មនុស្សទេរថយន្តនេះត្រូវអគីភ័យឆាបឆេះពេលកំពុងឈប់ដាក់ទឹកកកឲ្យមួយរថយន្តដឹកទឹកកកនោះម៉ាក់ហ៊ីយ៉ាន់ដៃពាក់ស្លាកលេខបន្ទាយមានជ័យបើកបរដោយឈ្មោះមេងរស្មីភេទប្រុសអាយុ32ឆ្នាំនៅភូមិឃុំកើតហេតុអ្នកបើកបររថយន្តនេះហាក់មិនបានដឹងពីមូលហេតុជាក់លាក់ដែលនៅសុកសុកនាំឲ្យអគីភ័យឆេះក្បាលរថយន្តខ្លួនទេប៉ុន្តែបានដាក់ការសង្ស័យថាអាចបណ្ដាលមកពីការទុស្សេចរន្តអាគុយបាល់អាគុយអ្នកបើកបររូបនេះបានបញ្ជាក់ប្រាប់សមត្ថកិច្ចថាបាល់អាគុយរលុងទុស្សេញឹកញាប់ជាហេតុធ្វើឲ្យឆ្លងរហូតបង្កជាអគីភ័យតែម្ដងសមត្ថកិច្ចដែលចោះជួយអន្តរាគមន៍ក៏បានលើកឡើងដូចជាការសន្និដ្ឋានរបស់អ្នកបើកបររថយន្តនេះដែរសមត្ថកិច្ចបានបញ្ជាក់ថាបើតាមពិនិត្យជាក់ស្ដែងក្បាលអាគុយធូររលុងមានសៀតដាច់គោលដូច្នេះហើយទើបទុស្សេឆេះខ្សែភ្លើងនិងឆ្លងឆេះទាំងកាប៊ីនរថយន្តតែម្ដងបើតាមពិនិត្យជាក់ស្ដែងកាប៊ីនរថយន្តនេះបានរងការខូចខាតប្រហែល 50% តែមិនបង្កគ្រោះថ្នាក់ដល់មនុស្សទេសូមបញ្ជាក់ថាសម្រាប់ខែសីហានេះនៅស្រុកថ្មគោលមានអគ្គិភ័យកើតឡើងចំនួន3លើកផ្ទួនផ្ទួនតែមិនបង្កគ្រោះថ្នាក់ដល់មនុស្សទេគ្រាន់តែបំផ្លាញទ្រព្យសម្បត្តិក្នុងនោះមានដូចជាឆេះតូបលក់ដូរអស់គ្មានសល់ដែលបង្កឡើងដោយជនមិនស្គាល់មុខនៅភូមិព្រៃទទឹងគុំអូតាគីហើយរហូតមកដល់ពេលនេះសមត្ថកិច្ចមិនទាន់ឃើញតម្រុយទេឆេះបន្ទប់ស្នាក់នៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈដោយសារការទុស្សេចង្ក្រានដាំបាយអគិសនីនៅឃុំតាពូងនិងលើកចុងក្រោយនេះឆេះកាប៊ីនរថយន្តដឹកទឹកកកដោយសារការទុស្សេក្បាលអាគុយពេលកំពុងដឹកទឹកកកដាក់ឲ្យមួយមួយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក